លើសារភាពស្លាឥឡូវបងស្រាណឯងខំទិញម៉ូតូមក ចេះស្រាខ្លះមែន ស្លាញ់មែនតើ ជាមកដប់ដល់លេងហី ចាអូយឯងភ្ញាក់ពីដេកឡើយឯងស្លាញ់ឯងមែនអាឈួតអឺម៉ូតូឡើងដេកអាច ធ្វើលឹងតំណងមិញខ្ញុំលឹងភើមនិយាយមែនណាគូណៃធ្វើអញ្ចឹងតលើអញ្ចឹង លយលយអុយស្អាតតែម៉ូតូខ្លាំងហ្នឹងមែន យ៉ាទំទិញណា យើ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  អុយយ៉ាអុយលយនេះ អត់ណែចង់ជាមកដប់ដល់លេងហី ចា តើយ៉ាង ឆាប់ឆាប់គាត់ទៅលឺសូអាក្លឹមទិញតោស្រឡាញ់មក ហ្នឹង ថែមតោហ្នឹងមែន ហ្នឹង មកលើឡើងមកដប់ដល់លេង អាយ៉ា យ៉ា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  បងស្រឡាញ់អូបងខំទិញណា យើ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 បងអេជុំអាសមកទៅឈប់ឈប់បងបងថត បាទ អេអេក្តៅខ្លួនអី មានណា កាត់អីអីមិន ទេ អូកដៅហៀវ ខ្ញុំស្រឡាញ់ខ្លាំងខ្ញុំសុខចិត្តខ្ញុំលះបងទិញទិញម៉ូតូទិញទូរស័ព្ទ ស្វាយចិត្តដល់ថាធ្វើរំភើបមួយមក អំភើអំភើខ្លាំងនេះតែធ្វើមិនបងអញអំភើបានតែប៉ុណ្្នឹងខ្ញុំចិត្តខ្លាំងហើយបើដងដុបដុប អញស្រែកប្រាប់ជុំមួយមើល អូខេ ថ្ងៃចម្លែកមែនអេចម្លែកហ៎ ឡែ អាអាទីឆ្ងល់ដល់ដល់ពេលអញ្ចឹង ចេញញ៉ាំទៅពេញក្បាល អឺ សួរមើលបាត់បាត់មួយព្រឹកខ្ញុំលួចទៅទិញម៉ូតូតា ហ្នឹងហើយហើយខាត់លើទិញទូរស័ព្ទបាត់ទិញទូរស័ព្ទ អត់ទេហ្មងតែនឹកឃើញទិញម៉ូតូ ហើយសាប់មកអីគេ ហើយសត្វចាស់ណា ហើយពេលអាជីងស្រឡាញ់មានអារម្មណ៍មិន ស្មៃចិត្តខ្លាំងអើយអញដូចនិយាយហ្នឹងថាតែពីរថ្ងៃណាញ៉ាយបានហើយ អឺ ណានិយាយចឹងគេឈប់ឆ្លាញ់ អញអើយជាសាហាវអញអញស្គួតមែនអញគាត់ថាអញស្រឡាញ់ឯងមែន ស្គូរីទៀតទេ អឺអានេះបែកសាហាវ ជីងបែកទេ ហើយមិនហើយមិនធ្វើឡើងទៅឡើងអីធ្វើដូចមិនឃើញឃើញបើឃើញគេទិញទៅថ្មីមករៀងរៀងចង់បាក់ចិត្តហ៎ មកខ្ញុំឡើងលេងតែខ្ញុំចង់សាកចិត្តមើលថាវាមិនវិញតែពេលគ្រាន់តែឡើងប៉ុណ្ណឹងជាសាហាវសពី3ថ្ងៃថ្ងៃខ្ញុំបាន មានបានព្ជាណា ឈប់សិនបងប្អូនថ្ងៃនេះខ្ញុំមិនណែនាំជាមួយនឹងក្រែមចេះអល់បន្តិចបងប្អូនណាមានបបោមាត់ខ្មៅបបោមាត់ប្រេះលាបជាមួយនឹងក្រែមអីក៏មានបបោមាត់តែងតែខ្មៅបងប្អូនទាំងអស់គ្នាអាចសាកលាបជាមួយនឹងចេះអល់លីបគីឡូបាននិយាយរំទៅចេះអល់របស់ចលៀបលាបហើយមិនមែនត្រឹមតែមានពណ៌ស្អាតទេបងប្អូនអើយគឺជួយរាប់បញ្ហាបងប្អូនដែលមានបបោមាត់ខ្មៅទៀតសំខាន់ណាស់គេមានពីរពណ៌មានកូដ001និង002អញ្ចឹងបងប្អូន002នេះគឺពណ៌តក្រូច001នេះគឺពណ៌ផ្កាឈូកបងប្អូននេះ ស្រឡាញ់ពណ៌អីលាបពណ៌ហ្នឹងណាបងប្អូនហើយសំខាន់ណាស់ក្រែមចេះអត់ឡូវផ្ទុះចាប់អត់ជាប់ទេបងប្អូនអាចរកទិញតាមផ្សារបានណាដោយសារអីឥឡូវហ្នឹងគឺមានតាមផ្សារណាបងប្អូននេះអានេះពណ៌កាឈូកហ៎បងប្អូននេះលាបពីរចូលគ្នាក៏បានដែរសំខាន់លាបឲ្យពណ៌ស្អាតមែនតើអញ្ចឹងបងប្អូនចង់បានអាចឆាតទិញពេកម្ចាស់ brand ក៏បានឬមួយទិញតាមផ្សារក៏បាននេះពេកម្ចាស់ brand អូយនិយាយមែនក្រែមចេះអត់ល្អសាហាវហ្មងណា និយាយជីចិត្តមួយមកបើថាអត់ស្រឡាញ់យើងនិយាយមកមូលហេតុមកអត់ស្រឡាញ់ អត់ស្រឡាញ់អត់ត្រូវថែប ហើយម៉ូតូហ្នឹងមិនមែនអត់អត់ស្រឡាញ់ទៅហ្នឹងឯង និយាយទៅម៉ូតូហ្នឹងវារៀងស្អាតដែរតែមិនត្រូវថែបខ្ញុំ មែនទេយើងសាក់ឲ្យអាទីអ្នកជីមកពុំថែមហ្មង មែនទេ គឺមកក្លឹមខឹង